ឯងនេះមើលតែបងមិនបើចាយបងពើក្បាលចឹងខ្ញុំបើធ្វើគាត់ទេពុកវាទេតែលើពើក្បាលខ្លួនឯងហើយពុកក៏មិនស្អីខ្ញុំណែឯងហ្នឹងឲ្យយើងនាំថែបងមែនតែឯងនេះជាបងគេមើលថែគេមិនបានដល់ផងខ្ញុំមិនដែរតាមមើលវា24ម៉ោងបានទេខ្ញុំក៏មានការងារធ្វើដែរវាក៏ស្អែគ្នាច្រើនពេកគ្នាក៏មិនចង់អញ្ចឹងណាម៉ែវាមិនអត់ខ្ញុំសាច់ឲ្យមិនមើលមិនតោងមកខ្ញុំផាំងផាំងហ៎ថ្ងៃនេះមកខ្ញុំបាយបដៅវាខ្ញុំអត់ចិត្តទេអូយពុកពុកខ្ញុំជឿណាពុកអូយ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 ចេញខាងជើងទៅអូយអងនេះចាំហងនេះម៉ែវាមើលវាធ្វើដាក់អូនអូវាស្អែគ្នាច្រើនអញ្ចឹងមិនខ្លាចគ្នារោគចិត្តទេអីខ្ញុំអីហ៎អុយអាទីអូសាតឯងនេះទៅពុកស្ដីយើងរាល់ថ្ងៃយើងពិតជាខឹងឯងណានេះនេះជុកខោងនេះជុកខោងទៅដល់នេះអីប្រយោជន៍ធ្វើស្អីយើងកំពុងខឹងឯងណានេះក៏អត់ទេជុកខោងនេះអូសាតឯងនេះទៅពុកស្ដីយើងរាល់ថ្ងៃបើគ្មានឯងទេយើងក៏រស់នៅសុខស្រួលហើយក៏គ្មានទុកអញ្ចឹងដែរអត់ទេនេះជួយបាក់ខ្ញុំអាទីយូរនឹងសម្រាប់ឯងចោលអត់ទេអត់ទេអូយនេះអងឃើញពុកវាយបងនេះខ្លាំងណាហើយបងនេះធ្វើស្រងណាខ្លះអូមើលតិចមើលហើយបងនេះជុកខាក់អូនណាចាំអូនជិងឲ្យស្ដាប់តាទីណាំងណាំងអាអងក្នុងងឹងហ៊ានយំហាយម៉ែវាយូរខ្លាំងណាខ្ញុំនឹងធ្វើមិនទេខ្ញុំជិងបងពេក៏មិនបាត់ដែរខ្ញុំជិងបងពេក៏មិនបាត់ដែរដឹងស្អីទេអូនឈុតនេះបងឯណាទៅខាងឯងហ៎ចាំបងនេះជួយខាងអូនណាយេអាអូនហើយឯងមករកបងទាំងយប់ចឹងមានការអីអូនខ្លាចដាច់បងនេះរបស់អូនហ្នឹងណាអូនស្រឡាញ់បងនេះខ្លាំងជាងគេបងក៏ស្រឡាញ់ឯងដែរអូនតើយើងទៅផ្ទះយើងវិញចាំបងអេអូឯងមិនដឹងអត់គ្នាមកយូរទៅដល់ថ្នាក់ដីប្រមើខ្លួនឯងពុំមកគេហេភ័យនេះហើយតាពេលយើងមកច្រើនទៅពេលដែលយើងចាស់ដាដាមកសុំនិយាយឈឹងពេកបានលោកស្រីមកថាឲ្យទាំងអស់គ្នាស្ពឹកមុខដូចងែមុនងើបលេងរួចឡើងណាធ្វើចឹងអូយដល់ស្អីឯងពីអ្នកឯងនេះនឹងចេះស្ងៀមសោះធ្វើម៉េចបើពួកយើងនេះគ្មានលុយចេះតរំៗទៅចាំមើលបើយើងមានលុយយើងទៅកែសម្ភោះហើយអង្គុយបាក់ដៃហ្មងហេឯងទៅបាក់ដៃធ្វើអីអូយពួកឯងនេះគិតវែងឆ្ងាយដល់ហើយនោគ្នាទៅអង្គុយបាក់ដៃនៅក្នុងហាងមីហាងពេជ្រធ្វើនឹងបាននឹងបោឲ្យគេហ្នឹងណាអ្នកខំតែភ័យប្រហៅពូប៉ិនរត់ចាំមកហើយធូរទៀតមេមកជេរទៀតលហើយអូយម៉ែយូយូដល់ហើយអបិចម៉ែអាយទៅណានោម៉ែគ្នាតែមកទៀតអ្នកស្រីញញញញបាត់ហើយយខំធ្វើតាមមកប្រយ័ត្នកាត់តាមគាត់ណាអេបើគាត់អញ្ចឹងមែនអាយនិយាយទៅតាហើយមកតែគ្នាតែអីទាំងយប់ណាតែគ្នាអស់នឹងដេលីអូហ៎អើអត់ទៅថែចាំបាច់ប្រាប់គ្នានេះសុំញ៉ាំតិចមកអត់ណាបិចណាគ្នាអាយតាថាលេងសោះហ្នឹងណានេះណែនំដេលីអូអើនំដេលីអូមានការចែករំលែកជាពិសេសនំដេលីអូមានក្រែមឈ្ងុយឆ្ងាញ់ជាងគេហើយឆ្ងាញ់គ្រប់រសជាតិឆ្ងាញ់មែនឈ្ងុយសូកូឡាពេញមាត់ឆ្ងាញ់មែនបងប្អូនបើបងប្អូនណាស់ទន់សាក់សាក់ឲ្យតប់ចិត្តហ្មងញ៉ាឈួតអីយ៉ាខ្ញុំបងអូនតោនៅដល់ហើយចាយយំវាយ
អីបងអូនតាអញ្ចឹងហេប៉ោយមានរឿងអីណានេះអាចគួរនេះយកនំញ៉ាំអឺមនុស្សឈួតហេមកយកនំគេចាំងអាយគេវិញតើយកនំគេអត់ល្អទេអញ្ចឹងមកយាយវាយដល់ហើយនំញ៉ាំអានំយកលើអូនអើយមកដៃប្រាប់ម៉ែយើងណាអីអត់ទេអត់ទេអត់ដល់ទេម៉ែម៉ែបងគុំមានរឿងអីណាអ្នកគូនយកនំញ៉ាំអត់ទេបងតានេះឈួតហើយមិនច្រកអានទៀតទេដល់លើរបស់គេរបស់ឯងបងទៅយកគាត់បើម៉ែមិនបដៅវាទេវានេះទៅឈួតចឹងហើយអត់ទេអត់ទេបងទេអត់ទេបងតាអត់ទេអើយអត់ហើយអូយអូយអត់ទេអត់ទេអត់ទេអ្នកមិនបានឲ្យវាយកូនខ្ញុំដែរណែមិនឆ្កល់អីនេះបងមិនប៉ុណ្ណាណៃអត់ចេះបដៅគ្នាដែលរបស់គេរបស់ឯងអត់ទេអូរឿងបានតាអត់សុំទោសផងនេះណាឈួតមិនក៏ឯងធ្វើអញ្ចឹងឯងធ្វើនេះហ่ะឃើញម៉ែខកចិត្តណាស់ចាំមើលទៅដល់ផ្ទះវិញហ่ะយើងឲ្យអូឯងបដៅជិះម្ដងអត់ទេអត់ទេម៉ាអេឲ្យនំកូនញ៉ាំណាកូនណាយេនុងតាវីដេអូនេះនាំមកជូនដល់នំដៃលីអូនំដៃលីអូជាផលិតផលរបស់ប្រទេសម៉ាឡេស៊ីដែលទទួលស្គាល់ពី HACCP ISO 9001និង 22,000 ដែលមានក្រានុជាតិឈ្ងុយឆ្ងាញ់ជាងគេជាពិសេសតម្លៃត្រឹមតែ500រៀលនំដៃលីអូមាន3រសជាតិដូចជារសជាតិទឹកដោះគោរសជាតិសង់កាឡានិងរសជាតិស្ទ្រប៊ឺរីសម្រាប់បងប្អូនដែលចង់បាននំដៃលីអូបោះដុំលក់រាយសូមទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមនេះអ្នកទាំងអស់គ្នាអាចចូលរួមក្នុងការប្រកួតដែលថតរូបសេហ្វីជាមួយនឹងនំដេលីអូងាយងាយដើម្បីឈ្នះរង្វាន់នំដេលីអូមានរង្វាន់ដូចជាសំបុត្រកុននិងកាតាបស្ពាយដ៏ស្រស់ស្អាតជាច្រើនរង្វាន់អ្នកគ្រាន់តែចុចទៅកាន់ link ដែលបាន mention ក្នុង caption ខាងលើរួចខមមិនជាមួយនឹងរូបថតដែលបានសេហ្វីជាមួយនឹងនំដេលីអូរួច mention មិត្តភ័ក្តិចំនួន5នាក់ជាការស្រេចសម្រាប់អ្នកឈ្នះប្រកាសនៅថ្ងៃទី1ខែកញ្ញាខាងមុខនេះតោះយើងទៅទិញនំដេលីអូដើម្បីសេហ្វីទាំងអស់គ្នាណាអញនឹងឲ្យម៉ែវិញកូនធីនេះទៅលួចនំរបស់គេធីហើយមិនក៏ឲ្យធីចាំងមកឲ្យលួចមែនទេអត់ទេនំរបស់អូនតើអូនណែពួកអស់មកប្រាប់ហើយហើយទោះបីយើងក្រយ៉ាងណាក៏ដោយក៏ត្រូវមានដៃមានជើងដែរហើយរបស់គេក៏ប៉ះពាល់យ៉ាងខ្លាំងអឺបងអូនចង់ធ្វើបានទេយើងជឿអីថ្ងៃនេះយើងបដៅឲ្យម្ដងអត់ទេហើយវាណាពួកមើលខ្ញុំទីមើលអូនឈឺអត់ទេពួកមានរឿងអីហ្នឹងមកមិនបានជួយឲ្យអូនចឹងណែយើងបដៅអូនមិនអាចយកធ្វើដែរមែនបើពុកចង់វាយអូនណាពុកវាយខ្ញុំជំនួសមកបានថ្ងៃនេះយើងវាយតែពីរហ្នឹងអត់ទេពួកបានណាអូនវាអូនចាប់បដៅទៅបានហើយមិនច្បាច់វាយទេអូថ្ងៃនេះយើងវាយពួកអីបន្តែក៏វាយមានលើក្រោយបាទតើទៅអូនវាអូនឯងប្រាប់បងមកឯងទៅលួចនំគេមែនទេអូនបានលួចទេអូនរឹកបានតាចាំមើលចាំអូនប្រាប់ហ៊ីនំហ៊ីនំនោះអូនទៅចាត់ទៅណោះញ៉ាំមកលោកព្រោះញ៉ាំទីទៀតណោះព្រោះញ៉ាំទីទៀតបានញ៉ាំមួយបងរុកញ៉ាំមួយបងមកយេបានញុំមួយហើយអូនទៅចាត់ណោះឆ្ងាញ់ណាស់ហ្នឹងទុយអាចគួមីនំអូតែគេនំអាចគួទេអូនអានោះយកយីនំបអូនតោអូខំរើបានដល់ទៅអានោះយកលើយាយវាយអូនដល់ទៅខំរើបានឆ្ងាញ់អាយមកដល់ទៅបងជឿលើឯងបងជឿថាប្អូនបងមិនធ្វើរឿងចឹងទេបាទ
ឯងចង់ញ៉ាំនំនេះមែនទេខ្ញុំមិនដឹងហ่ะអូចង់ញ៉ាំហើយបងអត់បានដល់ពីណាមិនបាច់សួរច្រើនទេឯងញ៉ាំវាទៅបាទហើយបងអូនចាំបានពីជួងមួយបើជួងហ្នឹងបាក់ទៅអត់ខូនជួងហើយមានខ្សែទៀតហើយជាងគេទៅលវូតវូតជួងដល់ឯងខូនគេពាក់អាហ្នឹងបើជើងអីគេទៅអូនអត់ទេពាក់ដល់ខូនជួងឯងខ្ញុំជួងដល់ឯណាមានខ្សែចងវូតអាហ្នឹងគេហៅថាបើជើងបាតាឯងចង់បានមែនចាំបងតិចឲ្យឯងបាទឲ្យជើងបាតានឹងលោឯណាយីអត់ចង់បានណាយេរឹតទៅស្រីញ៉ៃអញញ៉ៃញ៉ៃអើខ្ញុំសុំធ្វើការដែរស្រីហើយឯងធ្វើញ៉ៃណាខ្ញុំធ្វើការលោកស្រីខ្ញុំធ្វើបានមិនឯងដាក់ញើញ៉ៃខ្ញុំចិត្តកាត់នៅយល់ទៅញ៉ៃញ៉ៃញ៉ៃណាបាទអរគុណលោកស្រីជួយអរគុណច្រើនហើយ